គឺយើងដាក់ផ្អៀងថាសអញ្ចឹងមកហើយយើងទាញមកនេះគឺមកទាំងដីទាំងអស់ហើយដល់ពេលយើងដាំយើងលុបគល់តិចតិចបានហើយយើងមកទៅខ្លាំងហ្នឹង